បាទសួស្តីអ្នកខ្ញុំត្រឡប់មកវិញជាមួយខ្ញុំបាទឈៀងសេនញ៉ាម្ដងទៀតបាទថ្ងៃនេះយើងមកលេង Blox Fruit ទៀតហើយហើយនឹងខ្ញុំនឹងមកដាក់បន្ទុកឲ្យដាវបាទលើកមុនគឺខ្ញុំដាក់បន្ទុកឲ្យ Fruit ណោះហ្នឹងអញ្ចឹងណោះហ្នឹងសនំពោះដាវយ៉ាអញ្ចឹងឥឡូវគឺខ្ញុំដាក់ដាវម្ដងដាក់បន្ទុកឲ្យដាវវិញណោះហ្នឹងបាទនេះគឺជាដាវច្រើហើយអត់ខ្ញុំអត់មានគ្រប់អស់ណែណោះហ្នឹងខ្ញុំដូចខ្វះ3ដាវទៀត3ទៅ4ដាវអីទេណោះហ្នឹងបាទយ៉ាខ្ញុំអត់មានអស់ទេក៏ប៉ុន្តែខ្ញុំនឹងនិយាយរ៉េងឲ្យថាដាវមួយណាណោះហ្នឹងគួរប្រើឲ្យដាវមួយណាមិនគួរប្រើដាវណាប្របាក់យកដាវណាមិនពិបាកយកដាវណាវេទនីដាវណាមិនវេទនីណោះងាយបើនិយាយទៅដាវមានច្រើនប្រភេទដែរណោះយោនៅក្នុង Blox Fruit ហើយកភ្លើងគឺយើងអត់ទាន់និយាយទេដូចស្អាតគេចិត្ត revamp ហើយចាំពេលណាគេ revamp គឺយើងនិយាយពីកភ្លើងម្ដងអញ្ចឹងកភ្លើងឥឡូវនេះគ្មានអីអស់ចាទេណោះងាយបើអញ្ចឹងចាំគេ revamp ហើយចាំយើងនិយាយពីកភ្លើងអញ្ចឹងអត់ទាន់ទេយ៉ាចាំបងងាយចូលជិះវីដេអូ Blox Fruit បងជួយ like ឲ្យបានច្រើនមកហើយ complete ចូលរួមការ subscribe ម្នាក់មួយផងដែរបាទហើយបងងាយរត់ទិញ fruit ឬក៏ទិញ accountអីអាចទិញខ្ញុំបាននៅ Discord ណោះងាយបាទយ៉ាខ្ញុំលក់នៅ Discord នៅ Telegram ដែរខ្ញុំដាក់ link Telegram ខ្ញុំនៅក្រោម description ណោះងាយអាចជួយបានបាទអូខេអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលទៅវីដេអូយើងតែម្ដងទៅបាទអញ្ចឹងដូចយើងដាក់លើកមុនអញ្ចឹងណោះងាយបាទអាខ្ពស់ជាងគេគឺជាអាល្អជាងគេអាទាបជាងគេគឺអាអន់ជាងគេហើយបាទក្រោមនេះតែម្ដងគឺខ្ញុំអត់ដែរប្រើណោះងាយបាទយ៉ាអញ្ចឹងអាណានៅលើខ្ពស់ជាងគេដាវនឹងល្អស្រួលយកស្រួលប្រើស្រួលភីភីស្រួលអីចឹងទៅតោះគេបាទយ៉ាហើយចឹងយ៉ាយើងចូលទៅវីដេអូយើងតែម្ដងទៅបាទហើយចឹងដាវមួយនេះបាទតែខ្ញុំដាវខ្លះខ្ញុំអត់ចាំឈ្មោះទេគេថាឈ្មោះដាវនេះមួយមួយពិបាកហៅពេកបាទចឹងយ៉ាខ្ញុំអត់ចាំឈ្មោះទេគេបាទចឹងដាវមួយនេះអត់មេច្រើតែនេះយើងទិញនៅសមុទ្រទី1 D គេបាទដាវមួយនេះគឺយើងចាប់ផ្ដើមមកដូចកថាណាអីអាហ្នឹងយ៉ាផៃកថាណាគេតែមកដាវមួយនេះដែលមួយតម្លៃមួយលានអានេះគឺជាដាវខ្វែកណោះគេបាទយ៉ាណោះគេប្រើមួយខ្វែកអីត្រូវឯដីសាដាវនេះគឺដាវបោះវាយបៀននៅក្នុង One Piece ណោះគេបាទដាវមួយនេះអត់មានល្អទេខ្ញុំប្រើហើយហើយគឺមិនសូវមានអីអស់ចាទេណោះគេបាទហើយតម្លៃវាគឺមួយលានណោះគេមួយលានជាងហើយណោះគេយកនៅសមុទ្រទី1បានហើយដូចខ្ញុំថាខាងដាវនឹងអត់មានអស់ចាទេណោះខ្ញុំប្រើធ្វើវីដេអូនោះហើយឯណោះគេមើលបានយ៉ាអត់មានអស់ចាទេដាវមួយនេះគឺនៅស៊ីតែដាវដោយដាវលេខចិនរីណោះគេបាទហើយតើមកយើងចូលមកដល់ដាវប៊ីកម៉ាមដាវប៊ីកម៉ាមនេះគឺអត់មានប្របាក់យកទេដាវប៊ីកម៉ាមនេះគឺលយមែនតើណោះគេបាទចឹងណោះគេអត់ចង់ណាហាប្របាក់ប្របាក់ដាវរកដាវណោះគេអត់ចង់ចំណាយលុយច្រើននេះច្រើនដាវមួយនេះគឺជាដាវល្អណោះគេដាវមេ spawn របស់ big mom នៅសមុទ្រទី3ដែលមេដែលជាមេមិនមែនមេរ៉េដែលខ្លាំងជាងគេហ្នឹងដាវល្អណោះគេបាទតែសម្រាប់ PP គេមិនសិលទេក៏ប៉ុន្តែដាវល្អមែនណោះគេចង់បានដាវហើយណោះគេខ្ជិលមានលុយខ្ជិលអញ្ចឹងដាវមួយហ្នឹងដាវល្អណោះគេដាវ big mom ហ្នឹងអញ្ចឹងយើងឲ្យខ្ពស់មែនតើដល់អេសតើមកអាដាវមួយនេះខ្ញុំយកដាវហ្នឹងអត់បានទេខ្ញុំអត់ដឹងថៃដែរខ្ញុំវាយមេហ្នឹងប្រហែលដងហីគឺវាយអត់បានទេមេហ្នឹងគឺមេ beautiful pirate ខ្ញុំវាយអត់បានទេហើយខ្ញុំអត់ដឹង skill វាមិនទេអញ្ចឹងខ្ញុំអត់ដឹងថាវាអស់ចាឬអត់ទេណោះគេបាទអ្នកខ្លះក៏អត់ចង់អត់មានអាដាវហ្នឹងដែរអាដាវខ្ញុំយកបានមកខ្ញុំអត់ដឹងថៃខ្ញុំយកបានយកវានៅក្រៅយើងអាក្រោមនេះគឺបានន័យថាខ្ញុំអត់ដែរប្រើមែនវាអននេះអា F នេះបានអនគ្នាបាទយ៉ាជាងអត់ដែរប្រើ CDK គឺជាដាវមួយដែលខ្ញុំប្រើហើយហើយគឺលយមែនតើគឺអែមខ្លាំងរបស់គេដូចគេនិយាយមែនតែដាវនេះរៀងប្របាកយកបន្តិចណោះគ្នាយើងត្រូវមកសមុទ្រទី3ហើយយើងត្រូវចិត្តរបស់មិចលវែហើយដែរគឺជាដាវមីតខក៏ប៉ុន្តែ PVP វិញគឺអែមមែនតើដេមេចវិញគឺអែមមែនតើអញ្ចឹងដាវនេះគឺនៅលើហើយណោះគ្នាដាវCDK នឹងគឺដាវនឹងគឺល្អមែនហ្នឹងបាទដាវ M SRAM ហ្មងបាទអេតើមកយើងចូលអាដាវសមុទ្រទី1នេះដែរអានេះអត់មានអស់ចាទេយើងវា skill វាធម្មតាតែអានេះដាវ clueless មិនគេអានឹងយកសមុទ្រទី1អត់មានអស់ចាទេដាវ plate ដាវ plate គឺជាដាវមួយដែលនរអង្គអាចយកនៅក្នុង game លុះត្រាតែនរអង្គទិញ Robux អស់1200 Robux នរអង្គបាទយ៉ាអញ្ចឹងបងនរអង្គចង់ទិញដាវ plate សុំគិតម្ដងទៀតនរអង្គដាវមួយនេះគឺអត់មានអស់ចាទេដាវមួយនេះមាន V2 V3 យ៉ា V3 វាដូរនិយាយទៅ V2 វាដូរតែរូបរាងដូរតែពណ៌ទេណោះដូរពណ៌អមេអស់ចាដែរហ្នឹងហើយដាវមួយនេះសួរសំនឹង1200 Robux ទេណោះគេចំណាយអត់ទេគឺអត់ទេក៏ប៉ុន្តែវាលយអត់ទេតែមានវា yes អញ្ចឹងដាវមួយនេះដាវ double ហ្នឹងគឺអត់មាន skill អីលយទេខ្ញុំនិយាយតាមត្រង់មកគឺណោះគេ V1 V2 V3 គឺ skill ដូចគ្នាទាំងអស់អមេខុសគ្នាទេដាវ double ហ្នឹងអមេអស់ចាខ្ញុំឲ្យវាក្រៅមែនតើឲ្យ C ដាវមួយនេះដែលខ្ញុំទិញមកខ្ញុំមិនដែរប្រើទេបាទដាវ plate ហ្នឹងគឺអត់មានអស់ចាទេដាវ plate ហ្នឹងនិយាយតាមត្រង់ហ្មងនិយាយការពិតហ្មងអត់មានអស់ចាទេអូខេយើងមកដាក់ Danger អាដាវមួយនេះគឺខ្ញុំគ្រេតខ្លាំងហ្មងណោះបាទ
ខ្ញុំគ្រឹកខ្លាំងខ្ញុំយកបានទេហ្នឹងដើមមួយហ្នឹងមិនមែនជាដើមមីតខលទេហើយដើមមួយហ្នឹងក៏ខ្ញុំមិនដែរប្រើដែររួចរៀងវាអែមមែនតើវាទូចដើមដើមដែលទូចហ្នឹងហើយខ្ញុំចង់បានវាមែនតើតែខ្ញុំយកបានហ្នឹងខ្ញុំយកវាអត់បានទេដើមមួយហ្នឹងយ៉ាខ្ញុំយកអត់បានអញ្ចឹងដើមមួយហ្នឹងគឺរបៀបយកគឺពិបាកមែនតើអ្នកដែលយកដើមដាក់ដេងហ្នឹងបានគឺចតនៈសំណាងខ្ញុំនិយាយតាមត្រង់ឥឡូវនរអត់ជឿមកមើលមួយខ្ញុំអញ្ចឹងកន្លែងនេះនរអត់អាដើមមួយហ្នឹងនរអត់ត្រូវមានកោឆាលីនៅសមុទ្រទី3យ៉ាត្រូវចាំមួយទៀតនៅសមុទ្រទី3យកកោឆាលីដើម្បីស្ពតមេមួយនេះហើយស្ពតមេមួយនេះមិនមែនអាមេរីបអ៊ីនត្រាមិនមែនសួរស្ពតទេនរអត់ត្រូវការ3ពណ៌ហាគីទៀតដើម្បីស្ពតវាបានហើយនរអត់ដឹងខ្ញុំវាយទៅយកកោឆាលីអស់ប្រហែលនេះ77នរអត់ខ្ញុំវាយអាមេហ្នឹងដល់ប្រហែលដល់ខ្ញុំវាយអស់មួយអាទិត្យទេនរអត់ខ្ញុំវាយអស់មួយអាទិត្យទេខ្ញុំវាយអស់បានដែរហ្នឹងទេខ្ញុំគ្រឹតមែនតើដែរដាក់ដេងហ្នឹងគឺខ្ញុំវាយមិនបានតែម្ដងអញ្ចឹងរបៀបយកអាដែរហ្នឹងគឺអត់មានប្រវត្តិទេតោះវាពឹងលើសំណាងអីរបៀបយកវាគឺប្រវត្តិរបៀបយកវាគឺប្រវត្តិមែនរបៀបយកវាស្រួលរបៀបយកវាប្រវត្តិឲ្យពឹងលើសំណាងទៀតឲ្យដើមមួយនេះគឺដែលថា effect វាគឺអត់មានអីនិយាយកាត់ skill វាអត់មានអីអស់ចាយតែ effect វារៀងស្អាតដែរអញ្ចឹងយើងឲ្យ F ខ្ញុំឲ្យ F ដោយសាររបៀបយកវាគឺប្រវត្តិមែនតើវាចំណាយពេលខ្ញុំយូរអស់ចូលចិត្តមួយអាទិត្យទេណោះខ្ញុំយកដៃនឹងអត់បានទេខ្ញុំចឹងចឹងខ្ញុំក្តៅគេហៅមួយដៃនឹងមែនតើខ្ញុំឲ្យ F ហីណោះខ្ញុំបាទត្រៃដេនហ្នឹងហើយខ្ញុំអត់ចាំឈ្មោះវាទេដៃនេះដែលគេ revamp ហើយគឺ M មែនតើណោះខ្ញុំបាទដៃមួយនេះហើយយកនៅសមុទ្រទី2ដៃមួយនេះគឺស្រួលយោយណោះខ្ញុំវាយតាមេនៅសមុទ្រទី2ដែលវាយទៅវា spawn CB ហ៎យ៉ាដាវមួយហ្នឹងគឺជាដាវល្អណោះនិយាយតាមត្រង់ហ្មងគឺជាដាវល្អ PVP វិញក៏អែមដែរណោះគេអត់ចេះ PVP ព្រោះអាដាវហ្នឹងទៅគឺវាមានទំហំធំដាក់គេត្រូវស្រួលផងអញ្ចឹងដាវមួយនេះគឺយើងឲ្យនៅ S ដាវស្រួលយោអត់មានប្រាប់យោអត់ចំណាយលុយតវាយមេទៅវាត្រប់មកដាវ Dragon Trident នេះគឺល្អណោះគេបាទអូខេតមកដាវ Dual Blade នេះគឺខ្ញុំប្រើដែរតែវាអត់មានអស់ចាទេណោះគេអត់មានអីអស់ចាទេដែរនឹងនៅ D ហើយតោះមកឌូកថាណាអីអាហ្នឹងយ៉ា maybe ហ្នឹងនឹងដែរអត់មានអស់ចាទេ gravity can ហ្នឹង gravity can វាទូចពេកមើលអត់ចង់ឃើញណា gravity can អីគឺយើងយកនៅសមុទ្រទី2យ៉ាទី2វាយជាមួយនឹងអាមេនៅកន្លែងដើមឈើខ្ពស់ណោះគ្នាបាទយ៉ានៅសមុទ្រទី2ហ្នឹងហើយដើមមួយនេះគឺ PVP គឺល្អមែនតែនទៀងគេចូលដើមមួយនេះគឺជាដើមមួយដែលទៀងគេចូលណោះគ្នាបាទពេលណោះគ្នាប្រើប៊ូដាអីណោះគ្នាទៀងគេចូលឬក៏ពេលណោះគ្នាប្រើឡៃអីភាគច្រើនណោះគ្នាអាសាឃើញគេប្រើមួយឡៃប្រើមួយប៊ូដាប្រើមួយខំបូអីជាច្រើនដើមមួយហ្នឹងអញ្ចឹងដើមមួយគឺល្អក៏ប៉ុន្តែបើយើងប្រៀបធៀបមួយពណ៌នេះដែររៀងបាក់ប្រើតិចដែរវាល្អស្រួងត្រង់ទៀងគេចូលមែនតែបើណោះគ្នាអត់ចេះភីភីរៀងប្របាក់តិចណោះគ្នាអញ្ចឹងដើមមួយនេះយើងឲ្យF ទៅយកអាចឲ្យ SS បានទេតាមមួយគឺដើរល្អណាស់គ្នាហើយស្រួលយកឲ្យវាយតាមេត្រប់មកឯណាស់គ្នាបាទអេកាឌីវនេះភាគច្រើនអ្នកប្រើផោច្រលគេប្រើដើរហ្នឹងឯណាស់គ្នាដើម្បីយកទៅដាក់នៅឡាវ៉ាជុំអាគេវាយខ្ញុំជុំវីដេអូផ្លេសតោះគ្នាអាគេវាយខ្ញុំអូពួកអាចារ្យសមុទ្រនេះវាយខ្ញុំសោះអូខេវាយវាតិចសិនណាស់គ្នាអញ្ចឹងវាយពួកអាចារ្យសមុទ្រហ្នឹងគឺបានអៃណាស់គ្នាវាយផៃរ៉េតហ្នឹងគឺបានអៃណាស់គ្នាបាទជាយើងចូលដល់ដែរយើងបន្តទៀតណោះគ្នាអញ្ចឹងដែរកាឌីវនេះគឺភាគយ៉ាងគេប្រើមួយផោច្រលដើម្បីដាក់ចូលឡាវ៉ាឲ្យគេងាប់ណោះគ្នាបាទអ្នកប្រើផោច្រលគេប្រើមួយដែរហ្នឹងឯណោះគ្នាឃើញតែមានងាប់អញ្ចឹងដែរមួយនេះគឺអត់មានអស់ចាទេដែរមីតខលមួយដែរស្រួលយកណោះគ្នាវាយតាមមេនៅសមុទ្រទី3មេសូរ៉េបប៊ឺស្អីគេណាគេនិយាយដែរមួយគឺស្រួលយកឯណោះគ្នាស្រួលយកអាមីតខលទាំងអស់ដែរស្រួលយកជាងគេហើយរបៀបប្រើវាគឺអត់មានអស់ចាទេវាយ៉ាងគេប្រើតែមួយផុតច្រលទេខំបូរបស់វាចឹងដែរមួយយើងឲ្យ A ទៅវាមិនមែនអនទេក្រមបាល់ជាងដាប់ផ្លេតយ៉ាក្រមបាល់ជាដាប់ផ្លេតយាយហើយណោះគ្នាបាទចឹងដែរនៅ A បាទអូខេតើមកអាដែររបស់ខៃដូនេះក៏អត់មានអស់ចាទេនឹងទៅដែរស្មុកនេះក៏មានអស់ចាដែរនឹងក្រមនេះទៅហើយដែរគេគូគូអីគេខូខូកូកូអីណោះហ្នឹងដែរហ្នឹងដែរគឺជាដែរមេរបស់អូដខ្ញុំហៅមេឡរហូតជាដែរមេនៅកន្លែងយើងវាយរ៉េតអាមេដាក់ fruit control ណោះហ្នឹងដែរមួយគឺល្អ effect អីស្អាតមែនតើណោះហ្នឹងតែមិនទៅអស់ចាយណាណាទេ B គេមិនសូវមានណាគេមាន combo ផងមួយហ្នឹងទេអេតើមកយើងចូលមកដែរឡងនេះវិញម្ដងអាដែរដែរវាយទៅចេញស្មៅណោះហ្នឹងបាទដែរវាយទៅចេញ
គេហៅថាចេញព្រៃចេញអីចឹងទៅដែរមួយហ្នឹងគឺអត់មានអីពិបាកយកទេវាយតែមេ diamond នៅសមុទ្រទី2ហ្នឹងទៅបានហើយក៏មានស្អីអស់ចាដែរដែរមួយ effect យ៉ាងស្អាតតែអត់មានអីអស់ចាទេអឺហើយតើបើយើងចូលមកដល់ midnight plate យ៉ាង midnight plate ហ្នឹងហើយខ្ញុំអត់សូវចាំឈ្មោះឯណោះដែរមួយគឺ effect ស្អាតមែនតើហើយហើយក៏មាន combo ច្រើនដែរពីច្រើនខ្ញុំឃើញអាសាគេប្រើជាមួយនឹងផោច្រយហ៎វាប្រើមួយ combo អីបានច្រើនដែលមិនអីមកល្មមទេណោះដែរមួយគឺជាដែរ legendary ទេហើយជាដែរមួយដែលស្រួលយកណោះគ្នាណោះគ្នាតើទៅអាកន្លែងទូកខ្មោចហ្នឹងទៅណោះគ្នាយកអានោះឲ្យបាន100ដុល្លារទៅបាទអញ្ចឹងដែរមួយបើសិនជាណោះគ្នានៅសមុទ្រទី2ណោះគ្នាយកទៅដែរនេះគឺស្អាតមែនតើ effect ស្អាតមែនតើយ៉ាអញ្ចឹងដែរមួយនេះគឺនៅ B នៅ S ណោះគ្នាដែរមួយ M ណោះគ្នាដែរនៅក្រោម gravity ខ្លាំងជាងណោះគ្នាបាទយ៉ាតាមកំណត់ខ្ញុំដែរមួយគឺ effect វាស្អាតមែនតើណោះគ្នាបាទហើយអញ្ចឹងយើងចូលមកដល់ផៃអាផៃនេះនៅសមុទ្រទី1ឯងហ្នឹងតិចដូចតែនៅសមុទ្រទី1 effect ស្អាតមែនតើលូទេផៃអាដងលូទេក៏ប៉ុន្តែបើចេញភ្លើងណោះគ្នាបាទហើយខ្ញុំឃើញ YouTuber សុកគេប្រើអាដាវមួយហ្នឹងទៅវាយ PVM មែនតើតែខ្ញុំអត់ដែរឃើញអ្នកណាគេសើប្រើទេចឹងដាវមួយនេះយើងឲ្យ A ណោះគ្នាអាហ្នឹងគឺ M ណោះគ្នាតែខ្ញុំអត់ដែរប្រើដែរចឹងយ៉ាតែខ្ញុំឃើញគេប្រើ M មែនតើ effect វាស្អាតដែរណោះគ្នាឃើញរូបរាងយ៉ាតែ effect ស្អាតដែរហើយអញ្ចឹងអា pole នេះក៏មានអស់ចាដែរណោះគ្នាបាទអា pole នេះធម្មតាតែអាហ្នឹងវាយមេនទះទៅបានឯណោះគ្នាមេលើមេឃហ្នឹងបានស្មាវា V2 វាV2 វាខ្ញុំអត់ដឹងឲ្យប្រហែលទេដោយសារ V2 វាខ្ញុំអត់ដែរប្រើហើយគឺជាពេលភីយ៉ាងគេប្រើមួយ Rumble ណោះនេះអាដែរហ្នឹងយើងវាយ Rate យើងវាយ Rate Rumble ហើយបានប្រហែលហើយបើយើងទៅទិញណាកន្លែង Rate ហ្នឹងមិនបានដែរហ្នឹងណោះនេះចឹងដែរមួយតោះណោះគេ Rate ឲ្យ Rumble ហើយតម្រូវការគេប្រហែលទេប្រហែលខ្ញុំអត់សូវដឹងដែរខ្ញុំអត់ដែរធ្វើវីដេអូពីវាចាំមើលខ្ញុំជាយឹមយកដែរហ្នឹងមួយដែរចឹងដែរហ្នឹងខ្ញុំដាក់ក្រោមគេអាចខ្ញុំអត់ដឹងវាដំណើរការបែបម៉េចដែរ Rengoku គឺជាដែរ legendary នៅសមុទ្រទី2ហើយក៏មានប្រវត្តិយកដែរណោះគេវាយតាមេនៅថ្កោហ្នឹងទៅវាឲ្យសោឲ្យយើងទៅបើកសោហ្នឹងទៅគឺយើងយកបានអញ្ចឹងដែរមួយនេះគឺសម្រាប់ PVP គឺរៀងប្រវត្តិតិចជាងបាក់ប្រតែ effect ឲ្យនឹងការកាន់រូបរាងដែរហ្នឹងគឺ M Stream មែនតើណោះគេចាណោះគេចង់បានដែរ legendary ដែរនេះណោះគេ fan Demon Slayer ខ្ញុំតានេះឲ្យដែរនេះគឺត្រូវចិត្តណោះគ្នាហ្មងជាងដែរនេះគឺនៅ S ណោះគ្នាបាទយកដែរ M ណោះគ្នាប្របាក់ PP តិចក៏តែចេញភ្លើងឲ្យស្អាតដែរណោះគ្នាបាទដូចខ្ញុំចូលណោះគ្នាមើលយ៉ាងនេះដែរ Cyber ដែរ Cyber គឺដែរ Legendary នៅសមុទ្រទី1ណោះគ្នាបាទជាងណោះគ្នាវាយអាមេ Cyber នឹងក្រោមកន្លែង Roof Through ទៅគឺណោះគ្នាបានដែរ Cyber ហ្នឹងឯងដែរ Cyber នេះមួយនេះគឺ M មែនតើតែមិនអោក្រាន់បើដែរគឺភាយយើងគេ Combo មិនសូវមានប៉ុន្មានទេក៏តែ skill វាអីស្អាតដែលមិនអីមកអែមណោះគ្នាអញ្ចឹងដើមមួយនេះគឺអែមដែរហើយបើនិយាយការយកវិញគឺស្រួលមែនតើអញ្ចឹងខ្ញុំចង់ដាក់ឲ្យវា S លើនេះតែម្ដងដោយសាររបៀបយកវាគឺស្រួលហើយដើមមួយនេះគឺណាគឺដែលមិនវាអី combo មិនសូវមាននេះវា combo ហ្នឹងអញ្ចឹងយកឲ្យក្រោមវិញយកឲ្យ S ដែរយកឲ្យអែមអានេះចាំឲ្យកំពូលដែរហ្មងណោះនេះកំពូលដែរអញ្ចឹងអានេះយើងឲ្យ S ដែរល្អជាងដែរ Rengoku ទៀតតាមខ្ញុំហ្នឹងឯងដែរល្អជាងដែរព្រោះតែសារយកវាគឺស្រួលមែនតើអ្នកងាយនៅសមុទ្រទី1ក៏យកដែរ Cyber ហ្នឹងបានដែរអញ្ចឹង M Stream មែនតើចាដែរដើម្បីយកធ្វើTDK ចាដល់ងាយតែនៅសមុទ្រទី2ហ្នឹងអញ្ចឹងដែរមួយនេះគឺខ្ញុំមិនដែរប្រើទេជាងយើងដាក់នៅក្រោមអញ្ចឹងភីចឹងគេតែងអានឹងមកដើម្បីធ្វើ TDK ទេណោះគ្នាបាទខ្ញុំអត់ដែរប្រើដែរអញ្ចឹងអត់ដឹងដែរនឹងមិនទេចេះយើដាក់ក្រោមនេះថាយើអត់ដែរប្រើ Shark Anger Shark Anger គេជាដែរភីចឹងគេហៅដែរដែរ spam ណោះគ្នា combo មួយ fruit អីក៏បានដែរ spam យកហើយ aim មែនតើ effect ស្អាតរៀងអីក៏ស្អាតដែរតែរៀងប្របាក់យកតិចណោះគ្នាតែការតវាយអា Terror Sharkចឹងរបៀបយកវាគឺប្រហែលក៏ប្រហែល effect វាស្អាតដែលមិនអីមកអែមហើយស្រួលប្រើណោះរបៀបយកទៅ PP គឺស្រួលប្រើខ្លោរបៀបយកវាប្រហែលតិចចឹងដើមមួយគឺនៅសមុទ្រទី3ចឹងខ្ញុំដាក់ឲ្យហើយណោះគេបានអា Shark Anger នឹងប្រើខ្ញុំទៅនីឲ្យមកពេញចិត្តមក effect ឲ្យស្អាតដែរណោះតែរៀងបាក់ប្រើតិចតែបាក់ប្រើតែ skill ទី2វា skill ទី1វាក៏វាយកមកអាស្រួលប្រើណោះគេប្រើហើយហើយអាដាវនៅសមុទ្រទី1ហ្នឹងហើយដែរនៅសមុទ្រទី1អាដាវមួយហ្នឹងមានអស់ចាស់ទេហើយនឹងក្រោយនេះដែរទៅហើយតើមកដែរមួយនេះផងដែរគឺជាដែរគេយកមកធ្វើ TDK ខ្ញុំមិនដែរប្រើដែរចឹងយើងត្រូវក្រោមនេះទៅហើយឥឡូវគឺយើងដល់ Soul Cane Soul Cane នេះគឺជាដែរនៅសមុទ្រទី1ណោះគេយកអាកន្លែង Magma ណោះគេបាទ
ទិញជាមួយនឹង skeleton យកនៅសមុទ្រទី1ដើមមួយគឺសម្រាប់ការ PVP combo សុទ្ធតែម្ដងភីយើងគេប្រើមួយ light ប្រើមួយ rumble ហ្នឹងឃើញបាទហើយជាមួយនឹងអាចកំភ្លើងបាញ់ដាក់ពឹសអាចកំភ្លើងពឹសហ្នឹងឃើញបាទអត់ដើមមួយនេះអត់មានប្របាក់យកទេតោះទិញហ្នឹងឃើញបាទតោះទៅទិញហ្នឹងឃើញរាល់ឡើងចូលមានតែលុយទិញទៅបានហើយដើមមួយនេះគឺអត់ភីយើងគេយកតែcombo ដូចខ្ញុំនិយាយចឹងហ្នឹងឃើញបាទចឹងដើមមួយនេះគឺអត់មានអីស្អីអស់ច្រើនទេក៏ប៉ុន្តែ combo ភីចឹងក៏មិនសូវមាន combo ច្រើនដែរចុះដើមមួយនេះគឺយើងដាក់ក្រោមនេះតិចទៅយ៉ាហើយតើមកយើងដល់ចូលដល់ spiky trade អាហ្នឹង spiky trade ដែរហ្នឹងឯងឈ្មោះវាណែអានេះរៀងអានេះគឺល្អមែនតើហ្នឹងអានេះយើងយកនៅបាននៅសមុទ្រទី3ហ្នឹងថ្ងៃវាយអាក្រែងដូច skin ឯងនឹងឯងដូច king ណោះគេវាយអានឹងបានឬក៏ king cake print តែមកដល់មួយណែណោះគេតែដឹងអានៅកន្លែងមួយហ្នឹងអញ្ចឹងដើមមួយអាមួយនេះរៀងពិបាកផលតិចតែបើណោះគេដាក់ចំគេខ្ញុំទៅនីឲ្យណោះគេដើមមួយនេះគឺខ្លាំងមែនតែណោះគេចាប់គេជាប់ដាក់ combo ចាប់គេជាប់ដាក់ combo ដាក់មួយ god human ដាក់មួយអីក៏បានដែរណោះគេដាក់មួយ fruit ណោះគេអីក៏បានដើមមួយនេះគេចដែលល្អតែតពិបាកប្រើតិចអញ្ចឹងដើមមួយគេនៅលើហើយណោះគេដើមមួយគេនៅលើហើយគឺចំពោះការភីភីអីគឺអែមែនតើតបប្របាក់តម្រង់ត្រូវគេតិចតែណោះគេតម្រង់ត្រូវដាក់ត្រូវទៅនេះឲ្យណោះគេខ្លាំងខាងភីភីហ្មងទៅនេះឲ្យលើ100លើ100អូយអញ្ចឹងអានេះម្ដងអានេះគឺអានេះយកនៅសមុទ្រទី1អាហ្នឹងឈ្មោះអី Trident នេះ Trident ទៅអាហ្នឹងអមេអស់ចាទេយើងដាក់ក្នុងក្រោមនេះទៅ TDK ជាដើមមួយដែលចំណាយលុយយើងច្រើនអស់ច្រើនជាងគេដូច8លានហ្នឹងមកដើម2លានចឹងនៅបូកវាចូលគ្នាដើម្បីធ្វើធីគេទេគឺ8លានហ្នឹងបាទចុះបើយើងទាំង3ដើមវា6លានហើយចឹងយើងយកតបូកចូលគ្នាឲ្យបាន3ដើមទេចឹងវាអស់8លានបាទហើយចឹងដើមមួយគឺអស់តលុយច្រើនទេហើយប្របាយកមែនតែន TDK គឺហ្នឹងត្រូវចេះរបៀបទៅយកទៅទិញនៅសមុទ្រទី2ហ្នឹងត្រូវចាំអាអ្នកលក់មកលក់ទៀតចារបៀបយកខ្ញុំមកបង្ហាញតែគឺខ្ញុំព្យាយាមធ្វើឲ្យគឺវេទនាធ្វើមករកឃើញនឹងណោះគេបាទអញ្ចឹងវេទនាមែនតើអញ្ចឹងតែដើមមួយនេះសម្រាប់ combo សម្រាប់ PVP គឺអីគឺដើមអែមតែណោះគេមែនមែនវាថ្លៃអញ្ចឹងតែវាអន់ណាគឺវាអែមរបស់វាដែរចារបស់វាចំពោះខ្ញុំណាខ្ញុំអត់សូវប្រើ TDK នឹងម៉ានេះណោះគេខ្ញុំប្រើ Trident នេះច្រើនជាង Trident នេះគេសួរប្រើជាងណោះគេបាទតែដែរគឺនៅ S ហ្នឹងគេដើរល្អ M មែនណោះគេបាទណោះគេចេះប្រើទេការ M SRAM នេះចាដែរដូចគេខ្ញុំអត់ដែរប្រើទេដោយសារយើងទិញដើម្បីធ្វើ TDK ហើយតើមកអានេះអត់មានអស់ចាទេអានេះយកឲ្យនៅសមុទ្រទី3ណោះគេអាមេបានកាដៀវបើដែរមានអស់ចាទេនៅ S នៅ D ហ្នឹងទៅអានេះអេសតែឯងដែរហើយដូចគ្នាអានេះដើម្បីធ្វើ TDK អាឡងសួរអានេះដូចគ្នានៅនឹងទៅអាយ៉ាម៉ានេះដែរយ៉ាម៉ាហ្នឹងហើយដែរយ៉ាម៉ានៅនេះយើងអត់ដែរប្រើដែរហើយ True Hip Hop កថាណាអាដែរនេះគឺនៅ A ណោះគ្នាបាទ Fake ទេក៏ប៉ុន្តែ Effect ស្អាតចំយ៉ាអីណោះគ្នាបាទ Effect ស្អាតដែលមិនខ្ញុំអត់ដឹងទេប្រហែលមកហ្មងមកអូខេក៏ប៉ុន្តែស្អាតមែនតើទោះបីជាវា Fake ក៏ប៉ុន្តែ Effect វាស្អាតណោះគ្នានៅ A អាហ្នឹងអាយតាមោអាហ្វុកឡេមអាហ្វុកឡេមគឺប្របាយកមែនតើងគេត្រូវការទៅគីតសនេឆាញ់ដើម្បីទៅចាប់ភ្លើងដើម្បីសមិតវាឲ្យបានរបៀបយកគឺប្របាមែនតើហើយងគេលេងតែឯងទេការស្បៃទៀតចឹងយ៉ាងគេមានងាជួយជិះទូកការពារទូកអីចឹងយ៉ាវាស្រួលងគេតែបើអ្នកលេងតែឯងគឺប្របាណងគេបាទចាដើមមួយនេះគឺ effect វាស្អាតម៉ែស្អាតដែរគិតស្នេហ៍ណងគេហៅដែរគិតស្នេហ៍មកចាដើមមួយគឺ PVP គឺខ្ញុំតេះឲ្យហើយគឺប្របា PVP មួយវាណាស់ណងគេបាទតែ effect វិញម៉ែអើស្អាត effect ម៉ែអើស្អាតណងគេចឹងដើមមួយនេះគឺអត់មានអត់ចាទេណងគេបាទបានតែ effect ទេរបៀបយកក៏ប្របាដែរចឹងខ្ញុំដាក់នៅ B ហើយយ៉ា PVP ឯងក៏សើមាន combo ច្រើនដែរអាដើមគឺប្របាព្រោះចំណងគេក៏ថាអូនិយាយទៅប្របាអាហ្នឹងវាលយបានតែលយទេតែអត់មានcombo ឯងធ្វើបានកាមកតែអាដៃហ្នឹងហេយើងមកចូលដៃចុងក្រោយដែលយើងមិនអាចយកបានគឺដៃ admin ដៃ triple dab plate ដៃ3ដើម dab plate គឺយើងមិនអាចយកបានទេមានតែ admin ទេយកបានចឹងយើងឲ្យ F យើងឲ្យ F ដោយសារយើងយកមិនបានចឹងយើងកម្លាំងបន្ទុកវាខ្ពស់ណោះគ្នាតែបាត់ damage admin ប្រើវិញសាហាវចុំយ៉ាលើសអេសនេះទៀតណោះគេបាទយ៉ាចានេះគឺជាបន្ទុកដែលខ្ញុំឲ្យពួកវាអាក្រោមនេះគឺខ្ញុំអត់ដែរប្រើអញ្ចឹងខ្ញុំដាក់នឹងក្រោមហ្នឹងហើយ
ខ្ញុំមិនដឹងវាមិនខ្លះទេពីយ៉ាងពួកអានេះខ្ញុំយកមក 30DK ហើយ CDK CDK ទេអើយហាយជាប់មាត់អស់ហើយណោះងារបាទយ៉ាអញ្ចឹងអានេះគឺជាបន្ទុកណោះងារនិយាយឲ្យដាក់ plate ហ្នឹងខ្ញុំនិយាយតាមត្រង់និយាយការប៉ិនហ្មងយ៉ាអត់មានអស់ចាមែនហើយសង្ឃឹមថាខ្ញុំនឹងអាចបានDark Danger soon ណោះងារខ្ញុំជាយឹមយកឲ្យខ្ញុំយកអត់បានទេអូខេអញ្ចឹងថ្ងៃនេះមានប៉ុណ្្នឹងទេអរគុណច្រើនបាទមើលខ្ញុំជួបជាមួយណោះងារនៅវីដេអូផ្សេងទៀតបាយបាយ